អីវ៉ាន់ចូលស្តុកច្រើនណាស់នេះមានមីផងមាន hot dog ផងមានអីផងបងអាប្តាយ អត់អូន បងមកបងជួយថតខ្ញុំ review អីវ៉ាន់តិចមើលនេះ តែបានគេខ្លះអូន ថ្ងៃនេះចូលច្រើនណាស់បងឥឡូវយើង review ត្រេនបងនេះ ចឹងហ៎ ចាឥឡូវបងថតថត ឥឡូវ តិចមក គេមកយកទូរស័ព្ទថត ចា អឺ ខ្ញុំធ្វើឥឡូវខ្ញុំធ្វើ អូនអង្គុយ ខ្ញុំអង្គុយអត់ដឹងអីហ្នឹង ពេលបងថតទៅណៃបើកបីចឹងណា ចាចារាប់ផងបង អូនណា ចា និយាយថាតែថ្ងៃហ្នឹងចូលមកម៉ាន់គីឡូហើយតម្លៃមិនតាំងថ្ងៃហ្នឹង អូនិយាយទៅថ្ងៃនេះត្រេនគឺអត់មានច្រើនទេបងអូនទាំងអស់គ្នាហ្នឹងឯងមានចូលមកតែ2គីឡូឯងចា 2គីឡូណាណា ចា ចុះភ្ញៀវរបស់យើងក៏បងច្រើននេះនេះ អូនិយាយទៅទិញតាន់តាន់បើទិញអត់តាន់អត់មានអីញ៉ាំទេណាបងណាចា ចឹងហ៎ ត្រេននេះគឺត្រេនម៉ាន់ថង1គីឡូ15000 ចឹងអូ ជ្រលក់ថ្នាំគ្រាប់តូច អូពិសាអូនណា ចាត្រេននេះគឺមាន2គីឡូបងអូនកំងទាំងអស់គ្នាចាត្រេនបងប្អូនមើលខ្លាប់ធំធំបងអូនអើយចាអូយខ្លាប់ធំខ្លះអូយ អូទៅដល់អូនយើងក៏សួរថាចេះចុះបើអូនបើយកមកពីណាវិញបើ អើបើនេះបើនេះដាំនៅក្នុងពេញយើងឯណាបងណាចាបើដាំនៅមុខវាំងបង ចឹងហ៎តម្លៃបានអូនតម្លៃមែន អឺ1គីឡូ8000បងយក10គីឡូទៅគិតតែ20000ឲ្យឯងបង ចឹងហ៎អូ ចាចាបងមើល សែន មើលសាច់បើបងហើយអឺគ្រាប់បើនេះយើងហូបបានបងណាចា អូលយអូលយមែនទែនអូ ទៅវិញណាបងគ្រាប់ញ៉ាំអត់បានទេនាងខ្ញុំច្រឡំចាជំរាបសួរបងអូនទាំងអស់គ្នាอย่าเดินមកម្ដងទៀតទេបងអូនណាចាឲ្យបានថ្មីថ្មីបងអូនណាចាចាថ្ងៃនេះផងដែរយើងមានយើងមានត្រេនបងអូនណាចាយើងមានត្រេនចាចាយើងមានត្រេនណាម៉ាន់ថងបងអូនណាចា15000 1គីឡូ15000ចាជ្រលក់ថ្នាំក្របតូចបងអូនណាចា អូមីអូនដែរលក់ត្រេន ចាត្រេនខាងកំពង់ចាមបងអូនណាចាត្រេនមេមត់បងអូនណាចា ហីត្រេនមេមត់ចុះអញនៅមេមត់ហ្នឹងឯងអញមិនតន់មានឃើញយ៉ាងណាគេលក់អីផងត្រេនតែប្រឡោកសោះនេះចម្លែកមកខមមិនមួយសិនខ្ញុំនៅមេមត់ប៉ុន្តែមិនតន់មានទុរេនទុំទេ បងមានឆារីអូនឆារីដាច់ស្តុកអូនឆារីនៅក្តាប់ឡើយមួយខែទេបើមានទុំញ៉ាំទៅណាចាចាបងមានបាយក្តាំងអត់បាយក្តាំងមានអូនបាយក្តាំងមានណាមកកញ្ចប់5000អូនយក10ក៏ទៅ10000ជូនទេបើណាចាចាចាអឺទូរ៉េនអីគេហ្នឹងបងម្នាក់ស្អីគេសាវ៉ាឌីក៏មិនគេទូរ៉េនមេមុតគ្មានទេខាអូនបងអាដមីនបងអាដមីនជួយប្លុកម្នាក់នេះចាញ់បងបងចាឌឿនយាយណា อย่าเดินหอซีสมาร์ททองอย่าเดินซ้ำแต่ซอกแกบ้างนะจ้าจะมาสนิทบองอัดเป็นจัดจมวยนางอย่าเดินบองคำโชว์คอมมันบ้างนะจ้ารวนเรียงครวนบองจ้าจ้าบองจ้าตะเปียงใบจูอ้อนเมนปูตะเปียงใบจูเออเชอรี่มั้งตะเปียงใบจูเชอรี่เมียนแต่เจ้าสักหอยไปนะเอาให้จ้าบองเมนตะเปียงใบจูเกรียมแต่เมียนอ้อนตะเปียงใบจูเกรียมบอกกันนะดาวนะจ้าด่าตามหยุนหอกเมาจ้าเนื้ออเมริกโอนเต็งมากระป๋อง50ดอลลาร์เชียงเต็งขนมแพ็กบ้องมากระป๋องปีเหี่ยวนะใบปอนลอยขึ้นมาจ้าเชียงกระตัวทรายมวยเอานะจ้า ហើយមើលមើលលែងឃើញចឹងសង្ស័យប្រឡោកអញចោលបាត់ហើយនេះថ្ងៃសង្ឃឹមចាំអញឆាតទៅ Telegram ទៀតចាំមើលថ្ងៃលក់បោកប្រាស់គេហ៎ជាសួរអូនអូនឯងលក់ត្រេនខាងមេមត់ហ្នឹងមែនហើយមិនខ្ញុំនៅមេមត់មិនអត់មានត្រេនលក់ហើយខ្ញុំខមមិនមិនក៏ប្លុកខ្ញុំចោល ចាអរគុណបងប្អូនទាំងអស់គ្នាណាអរគុណសម្រាប់ការចូលមើល live របស់យ៉ាឌឿនណាហើយអរគុណសម្រាប់ការកំងបងប្អូនណាចាបាយបាយអូយលក់ដែរអូយបាត់ live ភ្លាមភ្ញៀវឆាតមកភ្លាមតាម Telegram ទៀតណា អូនឯងលក់ត្រេនខាងមេមត់ហ្នឹងមែនហើយមិនខ្ញុំនៅមេមត់មិនអត់មានត្រេនលក់ហើយខ្ញុំខមមិនមិនក៏ប្លុកខ្ញុំចោល អ្នកមេមត់ឆាតមក អូនឯងលក់ត្រេនខាងមេមត់ហ្នឹង ចាបងមានបើកប្រហោងកាឌៀវខួយស្ដៀវខាប់ទេខ្ញុំថាមេមត់ហ្នឹងមេមត់ក្រុមដី មានបើប្រហោងកាឌៀវខួយស្ដាប់ពេលខ្ញុំឡាយអត់ខ្ញុំថាត្រេនមេមុតមេមុតក្រុមដី ត្រេនមកពីណាប្រាប់មកពីហ្នឹងទៅគ្មានអាណាគេថាអីទេគេជួយទិញអីប៉ុន្តែអាលក់បោកប្រាស់គេហ្នឹងគេចងចាំមកជីវិតខ្ញុំនៅមេមត់ហេតុអីក៏អត់មានត្រេន ហីថាអាចបោកប្រាស់ណាត់នេះហ្នឹងមួយមើលឥឡូវបើថ្ងៃខ្លាំងថ្ងៃមកមើលដល់ហាងមេមត់មិនមេមត់ថ្ងៃមកមកមានឃើញក៏ធាត់សក់ក្រហម មើលថ្ងៃខ្លាំងថ្ងៃមកមើលដល់ហាងមកត្រេនមេមុតមិនមេមុតថ្ងៃមកឲ្យហក់មកមីកធាត់សក់ក្រហម អូឌីលអញទៀតថ្ងៃជំរឿមកអញទៅជួឥឡូវហ្មងហ្មង បាទអូយអានេះ មិនថ្ងៃមិនថាអញមកទេហ่ะមិនណាណាដាត្រេនកំពង់ចាមណាមេមត់អញអ្នកម្ចាស់ការត្រេនទាំងមូលអត់មានត្រេនលក់ណាមិនថ្ងៃយកត្រេនមកពីណាថ្ងៃប្រាក់ត្រង់មក វីអាន ហើយថ្ងៃផ្លាយប្រាប់មិញផ្លាយប្រាប់គេថាមិនដល់មកពីមេមត់មិនថ្ងៃទៅមកពីណាមកពីនឹងមកឬក៏មកមកឈើអញសិតអញឲ្យបោកប្រហោងកាឌៀវខួយហ៎តែបោកកាឌៀវខួយអញនេះតិចតែស្ដាប់ហ៎ ខ្ញុំត្រេនពូតែមួយតាវាទៅទៅទៅប្រាប់ទៅណាលោតដាច់ ក្នុងឡាយខ្លាំងណាស់មកធ្វើស្លូតអញមុខថ្ងៃមិនញិនទេមុខថ្ងៃហ្នឹងមុខមិនញិនទេហើយបើមកពីណា បើពេញ មកពេញមានលក់មានផ្លែបើ បើអ្នកមាន មើលមើលមដូក្រីថ្ងៃទិញពីនេះមានតែថាមដូក្រីថ្ងៃទៅហៅម៉េចលោកក្រោយប្រយ័ត្ន អូយ ចាំចាំតិចនោះឆ្លើយអញឆ្លើយអញអាគេខមមិនប្លុកគេចោលប្រយ័ត្ន ថ្ងៃអញហៅក្រសួងឲ្យចុះពិនិត្យត្រួតពិនិត្យអាហាររបស់ថ្ងៃលក់ហ្នឹងណាអត់ទេ។